គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាមិនអស់ចិត្តមៃសុគន្ធសូមមើលបន្ទូវោតកម្មវិធីប្រឡងចម្រៀង Effector Cambodia ក្រោយពីច័ន្ទសុបញ្ញាខ្លាចទៅជាម្ចាស់ពានអរប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់លោកម៉ៃសុគន្ធបាទតារាចម្រៀងមហាកម្ពុជាចិត្តជំនាន់ខាងនោះទេបាទថ្មីនេះលោកតែងតែចេញមុខទៅជានិច្ចបាទពាក់ព័ន្ធជាមួយនឹងរលកដែលគិតថារឿងខុសបាទចិត្តលោកបាទរឿងជាច្រើនដែលខុសចិត្តលោកលោកតែងតែចេញមុខទៅតែម្ដងបាទជាពិសេសបាទរឿងថ្មីនេះពាក់ព័ន្ធជាមួយនឹងបាទច័ន្ទសុបញ្ញាទទួលបានពានរង្វាន់នោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បាទបន្ទាប់ពីការប្រឡង Effector Cambodia បាទបានជាបាទលោកម៉ៃសុគន្ធនៅតែកាត់ទុកមិនអស់មិនសុខចិត្តតែម្ដងជាមួយនឹងកម្មវិធីលំដាប់ថ្នាក់ពិភពលោករបស់ស្ថានីយ៍ទូរទស្សន៍ហងមៀ HDTV ត្រូវបានបញ្ចប់កាលពីបាទរាត្រីថ្ងៃទី3ខែតុលាដោយសារតែឃើញបាទបេក្ខភាពជ័យលាភីបាទកាន់ពានគឺបានទៅលើច័ន្ទសុបញ្ញានោះបាទស្រាប់តែផ្ទុះនៅការជំរងចម្រាបាទបន្ទាប់មកបាទមហាជនជាច្រើនមួយចំនួនបាទបានធ្វើការរិះគន់ជាបន្តបន្ទាប់ហើយក៏មានការជំរងចម្រាស់រវាងអ្នកគាំទ្របាទនិងអ្នកមិនគាំទ្រអ្នកខ្លះទៅបាទខាងច័ន្ទសុបញ្ញាដែលអ្នកខ្លះទៅបាទខាងអ្នកផ្សេងហើយការទទួលពានខ្លះទៀតបានរិះគន់បាទថាកម្មវិធីនេះគ្មានភាពសុក្រិតយុត្តិធម៌ទៅវិញជាស្ដែងណាតារាកំពូលទៅមកលោកម៉ៃសុគន្ធដោយបើកើតនឹងក្តីមិនសុខចិត្តនោះបើបានធ្វើការរិះគន់ទទូចស្នើសុំខាងបើការគ្រប់គ្រងកម្មវិធីត្រូវបង្ហាញចំនួនលទ្ធផលវ៉ូតរបស់ម្ចាស់ជ័យលេខភីច័ន្ទសុបញ្ញាមហាជនជាច្រើនបានឃើញជាសាធារណៈផងលោកម៉ៃសុគន្ធបានរៀបរាប់ថាបើសុំបង្ហាញពិន្ទុវ៉ូតបើបានអត់ដូចជាមិនអស់ចិត្តសោះ Effector Cambodiaតារាចម្រៀងបារៀមច្បងលោកម៉ៃសុគន្ធបានបញ្ជាក់បន្ថែមទៀតថានេះហើយបាទបោះឆ្នោតដល់មនោសញ្ចេតនាអណិតមានក្រអញ្ចឹងឯងបាទដូចជាមិនសមបាទដូចជាមិនបោះសមតែម្ដង Effector Cambodia បាទពេជ្រថៃទី2មកបាទទៀតហើយប្រឡងយំមិនមែនប្រឡងចម្រៀងបាទនឹងសម្លេងនោះទេម្ចាស់បតបាទកោបស្នែបាទសំទោម្ចាស់បតគូតឆ្កែបាទម្ចាស់បតគូតឆ្កែរូបនេះបានបន្តទៀតថាយំលេងលេងបានពៀន Effector បាទ Cambodia ដែរដែលលោកបែជាថាបាទយំលេងលេងបានបាទពៀន Effector បាទ Cambodia ព្រោះថាជាកម្មវិធីប្រឡងយំបាទប្រឡងប្រជាប្រិយភាពបាទមិនមែនប្រឡងសមត្ថភាពសំឡេងបាទទេសូមបងប្អូនកុំយល់ច្រឡំមួយចម្រើនបាទសំឡេងស្រែកដាច់បាទមុតល្អពីគូមែនសំឡេងធ្ងន់នោះធ្ងន់បាទចេះបត់បែនតាមគ្រប់ទម្រង់បាទ3បាទណារៈបាទសំឡេងផ្អែមស្រាលតែអាចបត់បានបាទតាមសម័យកាលនិងបាទមរតកដើមដល់ពេលអ្នកកាន់ពានយំបានល្អបាទច្រៀងស្មើស្មើបាទជាប់បានល្អដោយបាទក្បោក្បងជាមួយនឹងការលើកឡើងរបស់លោកម៉ៃសុគន្ធនេះផងដែរបាទមានអ្នកខ្លះទៀតបាននិយាយថាមិនថាតែបាទបុត្រសីហានិរតនាពេជ្រថៃបាទឥឡូវច័ន្ទសុបញ្ញាទៀតមហាជនជាច្រើនគឺសុទ្ធតែរិះគន់បាទ
ចេះមួយបាទចោះមួយបាទរិះគន់រហូតមិនស័កសមបាទព្រោះតែហេតុផលអ្វីប្រភពបានបន្តទៀតថាបាទពីព្រោះថាអ្នកដែលជាប់ទាំងអស់បាទនេះគឺមិនមែនជាអាយដលរបស់បាទមហាជនដែលគេស្រឡាញ់ពេញចិត្តដូច្នេះបាទមិនថាតែអ្នកណាជាប់ឡើយបាទគឺនៅតែគិតមិនផុតពីមាត់របស់មនុស្សនិយាយរិះគន់ដដែលមិនពេញចិត្តបើពីព្រោះពួកគេមិនមែនជាអាយដលបាទទូទៅរបស់មនុស្សទូទៅពីព្រោះថាបើមនុស្សយើងបើស្រឡាញ់ពេញចិត្តនរណាម្នាក់ហើយគឺតែងតែងប់ងល់មើលឃើញតែចំណុចវិជ្ជមានរបស់គេតែប៉ុណ្ណោះម្យ៉ាងវិញទៀតបើមានពាក្យមួយចំនួនគេតែងតែនិយាយថាបើមនុស្សយើងស្រឡាញ់បាទអ្នកណាហើយគឺត្រូវងប់ក្បាលរហូតតែម្ដងមនុស្សយើងបាទប្រជែងអ្វីបានប៉ុន្តែបាទប្រជែងបាទមិនអោយច្រណែនបាទឈ្នាននេះនឹងមិនបានទេហើយបាទប៉ុន្តែបាទយើងមិនអាចប្រយ័ត្នប្រយែងបាទបន់សំណាងវាសនារបស់មនុស្សបាទបាននោះឡើយបាទបុណ្យវាសនារបស់មនុស្សយើងមិនអាចប្រយ័ត្នប្រយែងនោះទេពីព្រោះថាបើវាមានដាក់មានឡើងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរព